រ <Gãi> ដ្ឋាភិបាលជប៉ុនប្រកាសផ្តល់វ៉ាក់សាំងប្រឆាំងជំងឺកូវីដ -19 AstraZeneca មួយលានដូសដល់រដ្ឋាភិបាលនិងប្រជាជនកម្ពុជា ម៉ែគុំលែនបានជីវិតជោគជ័យនិងរីករាយនៅទីនេះរដ្ឋាភិបាលជប៉ុនតាមរយៈលោកមីកាមិម៉ាសាហิរ៉ូអាយတ်ក៍រិទ្ធទូតជប៉ុនប្រចាំនៅកម្ពុជានៅថ្ងៃទី13ខែកក្កដាឆ្នាំ2021នេះប្រកាសផ្តល់វ៉ាក់សាំងប្រឆាំងជំងឺកូវីដ -19 AstraZeneca ចំនួន1លានដូដល់រដ្ឋាភិបាលនិងប្រជាជនកម្ពុជាយោងតាមសេចក្តីប្រកាសរបស់លោកមីកាមិម៉ាសាហิរ៉ូដែលអង្គភាពសារព័ត៌មាន SBM News ទទួលបានថ្លែងថា ការផ្ដល់ជំនួយវ៉ាក់សាំងចំនួន1លានដូសនេះធ្វើឡើងស្របតាមចំណងមិត្តភាពរវាងជប៉ុននិងកម្ពុជាក្នុងដ ਾਇ ប្អាយលើស្ថានភាព Covid-19 នៅកម្ពុជានាពេលបច្ចុប្បន្នលោកអគ្គរដ្ឋទូតបានបញ្ជាក់ថាវ៉ាក់សាំងដែលត្រូវបានផ្ដល់អញ្ញាប័នផលិតក្នុងប្រទេសជប៉ុននឹងត្រូវបានដឹកជញ្ជូនមកដល់រិទ្ធិនីភ្នំពេញក្នុងពេលដ៏ឆាប់ខាងមុខនេះដើម្បីការរីបចម្រះពុះភីដោយគណៈ Facility បានបញ្ចប់នៅក្នុងសេចក្តីប្រកាសនោះដែរបានបញ្ជាក់ថាខ្ញុំសង្ឃឹមថាជំនួយនេះនឹងជួយគ ត្រួតដល់កិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាក្នុងការប្រយុទ្ធប្រឆាំងនឹងកូវីដ19ក៏ដូចជាការបន្ធូរបន្ថយការប្រយុទ្ធបរម្មមួយចំនួនរបស់ប្រជាជនកម្ពុជាប្រឈមមុខនឹងការរីករាលដាលនៃមេរោគឆ្លងថ្មីដែលពិភពលោកកំពុងជួបប្រទះនេះការចាក់វ៉ាក់សាំងនិងការពង្រឹងប្រព័ន្ធសុខាភិបាលគឺជាកត្តាសំខាន់សម្រាប់រដ្ឋាភិបាលនិងប្រជាជនកម្ពុជា។ តាមសេចក្តីប្រកាសនោះបានបន្តថាមកទល់ពេលនេះរដ្ឋាភិបាលជប៉ុនបានផ្តល់ចំនួនស្មើនឹងទឹកប្រាក់សរុបច ING 50លានដុល្លារអាមេរិកឲ្យដល់កម្ពុជាដោយអំណោយទាំងនោះរួមមានការផ្តល់បារីកាពេទ្យការកែលំអមន្ទីរពេទ្យការគ្រប់គ្រងដល់គម្រោងរបស់អង្គការអន្តរជាតិនានាសម្រាប់វិធានការទប់ស្កាត់ការចម្លងជំងឺតាមព្រំដែនក៏ដូចជាការផ្តល់បារីកាសម្រាប់ដឹកជញ្ជូននិងរះសាទុកវ៉ាក់សាំងឲ្យបានត្រឹមត្រូវផងដែរក្រៅពីនោះរដ្ឋាភិបាលជប៉ុនក៏បាន ដាល់ជាគម្ជៃប្រមាណ227លានដុល្លារអាមេរិកដែលត្រូវបានប្រើប្រាស់ក្នុងកម្មវិធីឧបត្ថម្ភសាច់ប្រាក់ដល់ប្រជាជនដែលរងផលប៉ះពាល់ដោយសារជំងឺកូវីដ19និងសម្រាប់ការពង្រឹងប្រព័ន្ធសុខាភិបាលលោក Mikami Masahiro អាយកការទូតជប៉ុនប្រចាំនៅកម្ពុជាក៏សង្ស័យនៃការគ្រប់ដោះខ្ពងខ្ពស់ចំពោះអ្នកជំនាញសុខាភិបាលនិងមន្ត្រីរដ្ឋាភិបាលពាក់ព័ន្ធទាំងអស់ដែលកំពុងតែຈັດវិធានការប្រយុទ្ធប្រឆាំងនឹងកូវីដ19ព្រមទាំងប្រជាពលរដ្ឋទាំងអស់ដែលត្រូវ គាត់គាំប្រជុំនឹងស្ថានភាពដ៏លំបាកនេះលោកបង្ហាញក្តីសង្ឃឹមថាស្ថានភាពនៅកម្ពុជានឹងអាចល្អប្រសើរឡើងក្នុងពេលដ៏ឆាប់ខាងមុខនេះហើយការផ្លាស់ប្ដូររវាងប្រទេសទាំងពីរកម្ពុជាជប៉ុនក៏ដូចជាក្នុងពិភពលោកនឹងអាចចាប់ផ្ដើមឡើងវិញ